នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធរតនំធម្មរតនំសង្ឃរតនំនិមាមិសូមនមស្ការថ្វាយបង្គំចំពោះគុណកាទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងសូមធ្វើនៅសេចក្តីគោរពកោតក្រែងចំពោះព្រះគ្រូចារិកាវត្តវិបស្សនារាមនិងព្រះគ្រូចារិកាវត្តសន្សំកុសលថេរានុថេរៈគ្រប់ព្រះអង្គដែលបាននឹងកំពុងគង់អង្គុយនៅនាឧបឋានសាលានាវត្តវិបស្សនារាមទីក្រុងឡុងប៊ិចនៅក្នុងកម្មវិធីបុណ្យបុណ្យតក្កណានុទានបាទដោយផ្ដើមឡើងដោយបាសិកាម៉ែននៃស្រីមនិងកូនស្រីឈ្មោះអឹងពុទ្ធធាវីព្រមទាំងកូនប្រុសឈ្មោះអ៊ីថាន់និងជេសិនកូនស្រីអឹងសូម៉ាលីយ៉ាប្រពធ្វើបុណ្យតក្កណានុទានដើម្បីឧទ្ទិសកុសលជូនអ្នកមានគុណទាំងអស់ដែលបានធ្វើកាលកិរិយាជាយូរមកហើយគឺបាសកម៉ែនច័ន្ទត្រូវជាឪពុកបាសិកាលៈលនជាម្ដាយលោកតាអឹងត្រីឪពុកក្មេកលោកយាយខំអូនម្ដាយក្មេកលោកអឹងប៉ាងស្វាមីជាស្វាមីបាទព្រមទាំងសាច់ញាតិសន្តាន7សន្តាននិងញាតិក្នុងសង្សារវដ្តទាំងអស់ណាគឺជាកម្មវិធីបុណ្យនិងទិសដៅនៃការធ្វើតក្កណានុទានព្រឹកនេះហើយថ្ងៃនេះគឺថ្ងៃទី3ខែ7ថ្ងៃខ្មែរយើងខ្មែរច្រឡំអស់មកនេះថ្ងៃប្រហែលរោចប្រហែលកើត10រោចហ្នឹងចិត្តដល់អាសាលហបូជាបាទ10រោចខែចេសនៅក្នុងឆ្នាំម្សែងបញ្ញស័កពុទ្ធសករាជ2557ហើយណាចូលជាសករាជថ្មីហើយខ្ញុំប្រកាសណាអាត្មាសូមឱកាសអំពីព្រះគ្រូចារិកានិងព្រះថេរានុថេរៈគ្រប់ព្រះអង្គមិនមែនបានន័យថាខ្ញុំប្រកាសណាអាត្មានឹងជាអ្នកចេះដឹងអីច្រើននោះទេប៉ុន្តែគ្រាន់ថាក្នុងការមកជួបញាតិញោមនឹងក្រៅពីការសម្ដែងធម៌មិនដឹងធ្វើអីណាអញ្ចឹងណាក្រៅពីសម្ដែងធម៌មិនដឹងធ្វើអីព្រោះការនេះមានតែប៉ុណ្្នឹងនឹងអញ្ចឹងហើយការចេះដឹងនឹងក៏វាមិនជាច្រើនណាស់ណាចេះតែកន្លែងចេះកន្លែងអត់ចេះនៅតែអត់ចេះណាហើយញាតិញោមខ្លះគាត់ថាអាត្មាគឺសួរដូចមិនដែលតល់មកពីសួរអាកន្លែងអត់តល់ណាសួរចាំកន្លែងតល់តល់ដូចតែគ្នានឹងឯងបាទណាឲ្យញាតិញោមគិតថាអាត្មាហ្នឹងក៏ជាប្រសង់ធម្មតាមួយអង្គអញ្ចឹងទៅមិនជាអីអស្ចារ្យទេបាទតែគ្រាន់ថានៅក្នុងចិត្តហ្នឹងមានសេចក្តីគោរពស្រឡាញ់នៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងចង់ចែករំលែកនៅបទពិសោធន៍ខ្លះខ្លះឬក៏ការចេះដឹងខ្លះខ្លះនៅក្នុងធម្មវិន័យហ្នឹងណាហើយព្រះសង្ឃដែលគង់នៅក្នុងទីនេះក៏លោកបួសបានយូរយូរហើយក៏មានការចេះដឹងច្រើនហើយមានការសិក្សាស្ដាប់ព្រះធម៌នឹងជារឿយរឿយនៅទីនេះតាមដែលដឹងមកក៏មានការសិក្សាព្រះធម៌ នៅវត្តហ្នឹងក៏មាននៅវត្តសន្សំកុសលក៏មានគ្រូបង្រៀនផ្ទាល់ក៏មានរៀនតាមកសែតខ្សែអាត់ហ្នឹងក៏មាននឹងជាហោហែមកអញ្ចឹងបាទដូច្នេះអឺនៅក្នុងការជួបជុំនៅនាសហរដ្ឋអាមេរិកនេះអាត្មានាមឈ្មោះតែមកអាមេរិកទេប៉ុន្តែជួបតែខ្មែរហ្នឹងឯងស្ដាប់មកពីនោះដូចអស្ចារ្យណាស់អញ្ចឹងណាមកអាមេរិកប៉ុន្តែមិនតាន់បាននិយាយជាមួយ American អីមួយម៉ាត់ទេណាអញ្ចឹងបានអឺពេលសម្ភាសហ្នឹងទូតគេសួរថាម្ដាយរបស់អ្នកទៅធ្វើអីគាត់ទៅនឹងដូចថាជួយកិច្ចការអាត្មាអីចឹងជា assistant ជាជំនួយការថាវិទ្យាវិជ្ជាវាមិនយល់ថាជំនួយអីខ្លះអាត្មាថាដូចជួយរៀបចង្ហាន់រៀបអីចឹងគេសួរថាចេះអង់គ្លេសអត់ថាអត់អត់ចេះអង់គ្លេសរៀបចង្ហាន់មិនកើតតែរៀបម្ហូបអាហារមិនកើតទៅរៀបនៅក្នុងវត្តខ្មែរអីមិនកើតសុទ្ធតែខ្មែរនៅគេងក់ក្បាលតាមពិតវាអញ្ចឹងមែនណានឹងឆ្លើយតែត្រង់នឹងឯងហើយតាមពិតគម្រោងនៅក្នុងច្បាប់ដែលរៀបមកដំបូងហ្នឹងត្រូវញោមប្រុសទេមករៀបចំឯកសារដំបូងប៉ុន្តែគ្រាន់តែធ្វើប៉ាសពតថ្មីហើយញោមប្រុសក៏ធ្លាក់ខ្លួនឈឺទៅហើយគម្រោងមកខែចូលឆ្នាំប៉ុន្តែត្រូវញោមប្រុសមានជំងឺទៅអាត្មាក៏មិនបានមកថែរក្សាគាត់នឹងអស់រយៈកាល2ខែជាងទៅក៏បានបាត់បង់ជីវិតដែរបាទហើយក៏បានរៀបចំសារថ្មីមកជាមួយញោមស្រីនឹងឯងនឹងហើយក្នុងពេលនេះគឺបុណ្យតក្កណានុបទានប៉ុន្តែមុននឹងចូលទៅដល់បុណ្យតក្កណានុបទានហ្នឹងអាត្មាសូមត្រេកអរអនុមោទនានៅភាពសាមគ្គីគ្នារបស់ញាតិញោមពុទ្ធបរិស័ទតាមរយៈបងចាបញ្ញាគាត់បានប្រាប់យុគមិញថាញាតិញោមពុទ្ធបរិស័ទនឹងមានការស្រស់ស្រួលគ្នាមានការជួបប្រជុំគ្នាមួយខែពីរដងអីចឹងណាសម្ព័ន្ធភាពនៃការសាមគ្គីគ្នានឹងប្រសើរឡើងវិញប្រសើរឡើងវិញដូច្នេះនេះគឺជារឿងមួយដែលនាំឲ្យខ្ញុំកណ្ណាអាត្មាភាពនឹងមានសេចក្តីសប្បាយចិត្តដោយឮថាញាតិញោមនឹងស្រស់ស្រួលគ្នាអញ្ចឹងណាការស្រស់ស្រួលគ្នានឹងគឺនាំមកនៅសេចក្តីសុខតាមពិតបើនិយាយអំពីខុសត្រូវគ្មានអ្នកណាខុសគ្មានអ្នកណាត្រូវទេបើនិយាយអំពីទោសគឺជាទោសរបស់វត្តដាក់ទោសរបស់កិលេសតែប៉ុណ្ណោះនឹងចឹងសត្វលោកគ្មានអ្វីខុសទេទោះបីតែធ្វើអកុសលផ្សេងហ្នឹងក៏សត្វលោកខ្លួនឯងផ្ទាល់ហ្នឹងមិនចង់ខុសដែរប៉ុន្តែដោយអាស្រ័យកិលេសដែលជាមេនៅក្នុងសន្តានចិត្តហ្នឹងដែលយើងមិនបានដឹងហើយរស់នៅក្រោមអំណាចរបស់កិលេសហ្នឹងក៏ជាហេតុនាំឲ្យធ្វើអំពើអ្វីផ្សេងៗដែលស្គមស្គងប៉ុន្តែរឿងអ្វីក៏អាចដោះស្រាយបានពីព្រោះរឿងដែលត្រូវដោះស្រាយបានមកពីអ្វីទាំងអស់វាស្ថិតនៅក្នុងសភាពមិនទៀងពាក្យថាមិនទៀងហ្នឹងមិនមែនតែផ្នែករូបរាងកាយទេសំបីតែចិត្តវិញ្ញាណសំបីតែកំហុសខុសឆ្គងសពគ្រប់ប្រការក៏នៅតែក្នុងភាពមិនទៀងដដែលអញ្ចឹងហើយបានជានៅក្នុងធัวហ្នឹងមានមគ្គបដិបទាដើម្បីលះបាបចាស់មិនធ្វើបាបថ្មីធ្វើបុណ្យថ្មីរក្សាកុសលចាស់នៅក្នុងពធានណាអឺគ្មានរឿងអីដែលមិនអាចកែប្រែបានទេហ្នឹងហើយមកដល់ឮថាញាតិញោមបានស្រស់ស្រួលគ្នាអីចឹងទៅសប្បាយចិត្តដេកធ្លាប់តែមិនសូវលក់យំមិញដេកបាន3ម៉ោងដែរហ្នឹងហើយណាជាព្រួយដែរព្រោះឮទៅក្រៅជាឮអញ្ចេះឮអញ្ចោះណាជាឮតិចមកដល់អាត្មាសឹងអីទៅមានអ្នកគុកដុំដីអីទៅអត់អីទេណាពីព្រោះអាត្មាធ្លាប់ទទួលថ្មបាក់បាទ មានវត្តមួយហ្នឹងគេទាស់គ្នាដល់តែគេទាស់គ្នាអាត្មាត្រូវទៅបង្រៀនហើយទៅបង្រៀនអាត្មាមានដឹងអីមកអត់ស្គាល់គេផងកាលពីជាង10ឆ្នាំមុនយូរហើយហើយដល់ទៅពេលទៅអត់ដឹងថាក្នុងវត្តហ្នឹងគេទាស់គ្នាទេដល់ទៅមានលោកអាចារ្យគណៈកម្មការមកខាងហ្នឹងគាត់យកចិត្តទុកដាក់ទំនុកបំរុងឲ្យកន្លែងអាត្មាសឹងអីចឹងទៅអាត្មាមិនដឹងថាគេរឿងអីណាស្រាប់តែមកខាងទៀតនោះថាអាត្មាទៅចូលបាក់មកខាងទៅចឹងទៅដុំដីដុំថ្មមកយុកថាអាត្មាហ្នឹងណាដល់មកនេះជាព្រឺព្រឺដែរដំបងហ្នឹងប៉ុន្តែដោយបងបញ្ញាបានប្រាប់ថាស្រួលទេហ្នឹងហើយអញ្ចឹងបានថាឮពីចម្ងាយវាមិនដូចមកផ្ទាល់ទេមែនទេហ្នឹងមកសញាតិញោមញឹមដាក់មានអីសុខស្រួលគ្នាបាទសូមឲ្យការសហការសូមឲ្យភាពស្រស់ស្រួលហ្នឹងបានជាកម្លាំងក្នុងការប្រព្រឹត្តប្រតិបត្តិនៅព្រះធម៌ប្រចាំជីវិតទាំងអស់គ្នាបាទសូមអនុមោទនាហើយការដែលអាចស្រស់ស្រួលគ្នាបានហ្នឹងគឺគ្មានអីក្រៅពីការចែកគ្នាត្រូវចែកគ្នាត្រូវមានន័យថាមិនឲ្យនរណាខុសណាមិនឲ្យនរណាខុសទេណាពីព្រោះនិយាយរួមទៅពុទ្ធជនសុទ្ធតែមានខុសប៉ុន្តែមនុស្សធ្វើខុសគេមិនខ្លាចទេខ្លាចតែមនុស្សដែលខុសមិនព្រមកែតែប៉ុណ្ណោះណាពេលធ្វើខុសមិនតាន់ជាកំហុសពិតទេសូម្បីតែជាអកុសលក៏ប៉ុន្តែបើខុសហើយមិនកែអានឹងទៅជាការខុសពិតណាជាការខុសពិតព្រោះបន្ថែមទៅដោយសេចក្តីប្រមាទនឹងចឹងព្រះសម្មាសម្ពុទ្ធនឹងសរសើរទៅទៀតសរសើរថាអ្នកដែលខុសឲ្យចេះកែនឹងព្រះអង្គសរសើរថាដូចព្រះច័ន្ទរួចចាកពពកអញ្ចឹងណាដូចជារឿងធ្វើខុសមានពីណាធ្វើខុសប្រហែលអង្គុលិមាលមែនទេញាតិញោមណាញាតិញោមដែលទៅសម្លាប់មនុស្សរាប់រយអញ្ចឹងទេអត់ទេណាប៉ុន្តែនៅតែកែខ្លួនបានណានៅតែក្លាយជាព្រះអរហន្តបានរហូតដល់ព្រះអង្គសម្ដែងប្រគាថាប្រពថាយោចៈពពេបមច្ចិត្វាបុគ្គលឯណាកាលពីមុនធ្លាប់ប្រមាទបច្ឆាសោនបមច្ចិតិលុះពេលជាខាងក្រោយមកឈប់ប្រមាទអ្នកត្រង់កន្លែងឈប់ប្រមាទហ្នឹងគឺជាឈ្មោះនៃការមានសតិសម្បជញ្ញៈដល់តែអញ្ចឹងព្រះអង្គឲ្យឈ្មោះថាសោមੰលោកੰពភាសេតិបុគ្គលនោះឈ្មោះថាញ៉ាំងលោកនេះឲ្យភ្លឺស្វាងអភិមុតោវចន្តិមាប្រៀបដូចជាព្រះច័ន្ទដែលរួចចាកពពកខ្មៅអញ្ចឹងមានរស្មីស្រស់ល្អបាទជីវិតយើងទាំងអស់គ្នាមិនថាតែក្នុងសហគមន៍រួមទេសូម្បីតែរស់នៅឯកជនរស់នៅតាមក្រុមគ្រួសារធ្លាប់ប្រព្រឹត្តយ៉ាងណាបាយបុកអីសពគ្រប់ហ្នឹងរឿងហ្នឹងវាជារឿងផ្លាត់ភ្លាំងនៅក្នុងសង្គមហ្នឹងវាជាធម្មតាអញ្ចឹងប៉ុន្តែឲ្យតែមានពេលមួយមានការភ្ងាស្មារតីឡើងពេលនោះហើយគឺជាពេលល្អជាពេលភ្លឺស្វាងជាពេលនៃអរុណរះល្អបងនឹងចឹងវាមានពេលវេលាសូម្បីញាតិញោមស្ដាប់ធួនក៏មានពេលវេលាជ្រះថ្លាដែរអ្នកខ្លះដែលធ្លាប់ជួបអាត្មាហ្នឹងក៏គាត់តែងតែនិយាយពីមុនគាត់ថាអត់ដឹងអីសោះហើយដល់ពេលដឹងដឹងតែហ្មងអាការអត់ដឹងអត់ដឹងទេហើយដល់តែដឹងដឹងតែហ្មងណាវាគប់ជួនពេលខ្លះសេចក្តីសបាយភ្លើតភ្លើនហ្នឹងវានាំឲ្យភ្លេចរឿងសង្វេគរឿងអីចឹងទៅដល់តែវាមានបញ្ហាអីមួយមកដល់ជីវិតដោះស្រាយមិនបានអីចឹងទៅបានចេះនឹកសង្វេគរធរអាបាទហ្នឹងដូចនៅក្នុងជីវិតយើងទាំងអស់គ្នាដែលអាចឆ្លៀតស្ដាប់ធម៌បានអាចយល់ធម៌អាបានហ្នឹងដោយសាររឿងរ៉ាវទាំងអស់ហ្នឹងវានៅក្នុងជីវិតហ្នឹងសេចក្តីទុក្ខផ្លូវកាយសេចក្តីទុក្ខផ្លូវចិត្តហ្នឹងវាមានគ្រប់ទីកន្លែងទាំងអស់អញ្ចឹងបានជាព្រះអង្គសរសើរមនុស្សហ្នឹងអស្ចារ្យជាងទេវតា3យ៉ាងផ្នែករឿងប្រព្រឹត្តធម៌ហ្នឹងឯងណាសំដែងទៅវាឆាប់យល់ហើយមានសេចក្តីក្លាហានបើនិយាយពីលះបង់លះបង់ដាច់ជាងទេវតាទេវតាមិនងាយលះបង់ទេទេវបុត្រមួយប្រកួត1000អីនោះណាមនុស្សយើងយ៉ាងហោចមួយអីប៉ុណ្ណឹងហើយច្រើនបន្តិចទៅ2 3អីប៉ុណ្ណឹងទេ ណាវាមិនដែលដល់ថ្នាក់រាប់រយរាប់ពាន់អីដូចទេវតាហើយនិយាយត្រង់អាត្មាបើកើតទេវតាក៏បួសមិនកើតណាញាតិញោមហ្នឹងហើយទៅបួសស្អីកើតកុំថាឡើយដល់តែទេវតាបើកើតជាកូនស្ដេចកូនមន្ត្រីអីតាំងពីដើមមកទំនងជាបួសមិនបានផងតែដឹងទេមើលទៅព្រោះវាជាប់ជាមួយនឹងសេចក្តីសប្បាយភ្លើតភ្លើនហ្នឹងណាគិតមែនទេទៅអរគុណដែរបានកើតនៅក្នុងតកូលអ្នកស្រែណាហើយសប្តាហ៍ថ្ងៃស្រុកខ្មែរយើងក៏ដោយស្រុកណាក៏ដោយអ្នកមានទ្រព្យសម្បត្តិច្រើនទៅមិនសូវបានបួសទេមែនទេចឹងមែនទេហ្នឹងហើយសូវបានបួសទេវាមានសេចក្តីសប្បាយច្រើនមានន័យតែនៅក្នុងចំណងហ្នឹងក្រាស់ក្រាស់ចំណងច្រើនអ្នកកំសត់ក្រអីហ្នឹងមិនសូវមានចំណងណាប៉ុន្តែមិនបានន័យថារួចចំណងទេជាងការដោយសារមិនមានចំណងអីមិនសូវមានអីមកបួសដល់បួសយូរយូរទៅមានអីអីទៅវិញចងដដែលណាហ្នឹងវាធម្មតាទេតាំងពីដើមមកមិនមែនតែសម័យនេះទេជារឿងវត្តដាក់វាត្រូវតែអញ្ចឹងបាទប៉ុន្តែសំខាន់នេះដែលយើងត្រូវដោះស្រាយអ្វីដែលយើងកំពុងមានចំពោះមុខហ្នឹងគឺថាយើងមានជីវិតរស់នៅហើយមានឱកាសមានពេលវេលាហើយជួបនឹងធម៌របស់ព្រះសម្មាសម្ពុទ្ធទៀតណាដែលពពួកសត្វនៅក្នុងសង្សារវដ្តហ្នឹងធ្វើបុណ្យតែងតែប្រាថ្នាដើម្បីឲ្យជួបធម៌នឹងឯងដើម្បីឲ្យបានស្ដាប់នៅធម៌របស់សប្បុរសនឹងឯងអ្នកដែលយល់គុណតម្លៃនៃព្រះធម៌សូម្បីតែជីវិតក៏ហ៊ានលះបង់ដើម្បីដូរយកនៅព្រះគាថារបស់ព្រះសម្មាសម្ពុទ្ធណាឬក៏គាថារបស់សប្បុរសទាំងឡាយដែលបានចេះអំពីព្រះសម្មាសម្ពុទ្ធតួយ៉ាងដូចជាព្រះបរមពោធិសត្វកាលដែលកើតជាព្រះរាជាហើយមានបំណងចង់ស្ដាប់ធម៌ហើយជាសម័យដែលមិនមានអ្នកសម្ដែងធម៌ហើយបានឡើងប្រកាសថាឲ្យតែអ្នកណាចេះសម្ដែងធម៌ទោះបីជាអ្នកត្រូវការដោយអ្វីក៏បានហើយកាលនោះសកទេវរាជមកសាកល្បងចិត្តរបស់ព្រះរាជាបាទបានប្រកាសនិមិត្តធ្វើខ្លួនឯងជាយៈថាយើងជាអ្នកចេះសម្ដែងធម៌តើព្រះរាជាឲ្យអីយើងប្រសិនបើយើងសម្ដែងហើយនោះអ្នកឯងចង់បានអីក៏បានដែរចង់បានមាសចង់បានអលង្ការចង់បានអ្នកបម្រើឬក៏ចង់បានអាហារយ៉ាងណាយើងឲ្យបានទាំងអស់យៈនឹងថាយើងអត់ត្រូវការដោយមាសដោយអលង្ការអីទេយើងត្រូវការតែអាហារចម្អែតផ្ទៃអ្នកឯងចង់បានអីយើងឲ្យអាហារឆ្អិនគឺយើងអត់ចេះចង់បានតែអាហារស្រស់ស្រស់រស់រស់ទៀតយៈនឹងថាអញ្ចឹងណាគឺថាចង់បានអាហារដែលនៅរស់កាច់កភ្លាមភ្លាមស៊ីហត់ឈាមឆ្ងាញ់យៈនឹងថាអញ្ចឹងព្រះរាជាបតីមានគុណធម៌នៅក្នុងចិត្តហ្នឹងក៏គិតថាឯងចង់ស្ដាប់ធម៌ខ្លួនឯងបើឲ្យសត្វដទៃទៅស្ដាប់ជំនួសបើឲ្យអ្នកបម្រើឬក៏នរណាមួយទៅស្ដាប់ជំនួសក៏មិនដឹងទៅស្ដាប់ធម៌យកទៅធ្វើអីពីព្រោះស្ដាប់ធម៌ហ្នឹងគឺដើម្បីចម្រើនគុណធម៌ហ្នឹងឯងហើយបើឲ្យគេស្លាប់ជំនួសមានន័យថាវាអស់គុណធម៌បាត់ទៅហ่ะអញ្ចឹងណាលះបង់ជីវិតខ្លួនឯងលើអ្នកឯងស៊ីយើងចុះឲ្យតែសម្ដែងឲ្យយើងស្ដាប់ហ្នឹងតើប៉ុណ្ណឹងណាញាតិញោមនឹងមកពីអីគឺបុគ្គលដែលយល់គុណតម្លៃធម៌នឹងចឹងប៉ុន្តែបើមិនយល់ទេមិនត្រឹមតែបូជាកម្លាំងកាយចិត្តជីវិតទេសូម្បីតែចិត្តស្ដាប់នឹងក៏មិនមានហើយបន្ទុះទាស់ជាមួយនឹងធម៌ទៀតផងហើយបាននិយាយជាមួយនឹងយៈនឹងថាអ្នកឯងសម្ដែងចុះយើងនឹងឲ្យអ្នកស៊ីនៅរាងកាយរបស់យើងហើយយៈនឹងថាអីលោតែសម្ដែងចប់ទៅព្រះរាជាកែសម្ដីទៅខ្ញុំបានអីណាបានដោះស្រាយគ្នាទៅឲ្យព្រះរាជាឡើងទៅលើកំពូលភ្នំខ្ពស់ហើយឲ្យព្រះរាជានឹងលោតមកពេលកំពុងធ្លាក់ហ្នឹងសម្ដែងធម៌មកគាថាហ្នឹងសម្ដែងធម៌មកគាថាឲ្យព្រះរាជាហ្នឹងប៉ុន្តែមានបានអង្គុយស្ដាប់ដូចញាតិញោមណាពេលស្ដាប់ធម៌នោះគឺកំពុងធ្លាក់មកហើយញាតិញោមស្ដាប់ថាម៉េចបើញាតិញោមវិញណាហ្នឹងហើយអឺ ឲ្យលោតអាភ្នំទៅខ្ពស់ហ្នឹងឲ្យលោតមកហើយយៈហ្នឹងស្រែកសំដែងពីក្រោមទៅមកគាថាពេលមតោជាយទេសោកោពេលមតោជាយទេបយ៉ាងពេលមតោវពមុត្តសៈណដ្ឋិសោកោកតោបយ៉ាងមកគាថាប៉ុណ្ណឹងក៏នៅលោតចប់មកដល់យៈហ្នឹងត្មងព្រោះយៈហ្នឹងហាមាត់ចាំឲ្យលោតឲ្យចូលមាត់ហ្នឹងប៉ុន្តែព្រះរាជាតាំងស្មារតីលោតមកស្ដាប់ពីរោះញាតិញោមអត់មានភ័យអីទេតាំងចិត្តបូជាហើយហើយញាតិញោមកំពុងស្ដាប់ធម៌ឥឡូវហ្នឹងក្អែបមួយវាមកអីមាននៅបាត់ភ្នែកទៀតណាហ៎និយាយយយយ៉ៃពេញនឹងណាចឹងចឹងក៏ចឹងទៅមិនបាច់ប្រឹងទប់ទេណាមិនបាច់ប្រឹងទប់ទេបើចង់រត់រត់ទៅមិនទៅថាអីទេប៉ុន្តែគ្រាន់ថាជាកម្រិតនៃបុគ្គលអ្នកជ្រះថ្លាអាត្មាគ្រាន់តែនិយាយពីកម្រិតនៃចិត្តបុគ្គលអ្នកជ្រះថ្លាធัวដល់តលោតចុះមកយៈហ្នឹងមានបានស៊ីណាព្រោះប្រអិននិមិត្តខ្លួនហ្នឹងវាយកដៃទាំងគូតកងព្រះរាជាដាក់លើដុំថ្មហើយក៏ថ្វាយបង្គំឲ្យសពសាទុកាទៅនឹងចឹងអត់បានស្លាប់អត់បានស៊ីទេពីព្រោះយៈហ្នឹងយៈខ្លែងខ្លាយទេនឹងចឹងប៉ុន្តែអាត្មាគ្រាន់តែបញ្ជាក់ថាបុគ្គលអ្នកស្រឡាញ់ធัวហ្នឹងយ៉ាងណាដូចជារឿងកង្កែបអ្នកស្ដាប់ធัวអីអញ្ចឹងនឹងមិនដឹងយល់អត្តន័យថាម៉េចផងប៉ុន្តែវាមានអាសេចក្តីជ្រះថ្លាពីជាតិមុនធ្លាប់កើតជាមនុស្សធ្លាប់ស្ដាប់ធัวពីរោះនោះដល់កើតជាកង្កែបវាខ្លួនកង្កែបប៉ុន្តែចិត្តស្រឡាញ់ធัวហ្នឹងវានៅមានយើងបាច់ឆ្ងល់ទេកង្កែបអីក៏ចេះម៉េចតាមពិតវាមានទៅចេះជាងមនុស្សអីប៉ុន្តែនិស័យការស្ដាប់ហ្នឹងវាមានណាមិនកង្កែបហ្នឹងអ្នកចេះធ្វើដោយខ្លួនឯងឯណាដោយសារធ្លាប់ស្ដាប់រឿយរឿយពីមុនមកអញ្ចឹងបើប្រសិនបើកង្កែបហ្នឹងកាលពីនៅមនុស្សអត់ស្រឡាញ់ធัวទេកើតជាកង្កែបមកហើយទៅស្រឡាញ់ធัวមិនកើតណាសត្វលោកហ្នឹងវាមានឧបនិស្ស័យអញ្ចឹងនាយកង្វៀលគោដើរទៅដល់ក្រោយច្រត់អឺឈើច្រត់ប៉ះក្បាលអត់ទាំងហ៊ានស្រែកអត់ហ៊ានស្រែកទេពីព្រោះស្រែកទៅខានស្ដាប់ណាអញ្ចឹងទៅទ្រាំទ្រាំទ្រាំជាប់ធោស្លាប់ទៅទៅកើតជាមន្តកៈទេវបុត្រហ្នឹងហើយមានរឿងរ៉ាវច្រើនទៀតបញ្ជាក់ពីអ្នកស្ដាប់ធម៌ដូចជាភិក្ខុមួយអង្គលោកកំពុងអង្គុយគង់ស្ដាប់ធម៌ហ្នឹងពុះអាសិរភឹសចឹកចឹកជើងលោកហ្នឹងចឹកជើងលោកលោកអត់រើអត់អត់តដអត់អឺលន់មាត់ពីព្រោះកាលណាបើលន់មាត់ឡើងទៅខានស្ដាប់ផងធ្វើឲ្យអ្នកសំដែងឡើងបានសំដែងអ្នកផងចិត្តខាងហ្នឹងក៏មិនបានស្ដាប់ណាចប់ពធទៅលោកបានសម្រេចព្រះរហន្តទៅដោយអំណាចសេចក្តីជ្រះថ្លាហ្នឹងពឹសហ្នឹងក៏ចេញមកតាមស្នាមចង្កូមពោះហ្នឹងវិញលោកអត់បានសគត់ទេបាទណានេះអាត្មាគ្រាន់តែលើកពីបុគ្គលខ្លះខ្លះដែលជ្រះថ្លានៅក្នុងព្រះធម៌ដោយហើយទៅសំបីតែជីវិតហ្នឹងក៏មិនសោកស្ដាយក្នុងការបូជាព្រះធម៌ឡើយហើយព្រះអរិយបុគ្គលទាំងឡាយនៅក្នុងសម័យបុរេប្រវត្តិដែលយើងធ្លាប់ដឹងហើយសុទ្ធតែជាកូនស្ដេចកូនមន្ត្រីប្រសិនបើមិនជ្រះថ្លានឹងធម៌ទេលះបង់មិនបានទេញាតិញោមសម័យនោះសិរីបុត្រមោគលានសិតអ្នកលេងដែរអ្នកលេងសម័យព្រះអ្នកលេងហ្នឹងវាមិនមែនជាការកាចសាហាវអីទេគឺអ្នកលេងដោយលបែងកាមគុណទៅណាមកណាពិសែងសិតតែរាប់រយស្នែងស្រីស្រីកំដរហើយស្រីស្រីតាមស្រុកតាមស្រែអីបានសិរីបុត្រមោគលានឲ្យយំដាក់បន្តិចហ្នឹងអូសប្បាយចិត្តនោះហ្នឹងហើយម្លឹងម្លឹងចេញបួសបានញាតិញោមគិតថាម៉េចនៅក្នុងភ្នែករបស់លោកហ្នឹងសេចក្តីសប្បាយថ្លៃជាងធម៌ឬក៏ធម៌ថ្លៃជាងសេចក្តីសប្បាយហ្នឹងហើយដោយឃើញអញ្ចឹងឃើញដោយខ្លួនឯងណាហើយមិនបាច់បខំទេមិនបាច់បខំឲ្យលោកសឹកទៅវិញទេមិនបាច់បខំឲ្យលោកទៅរកប្រពន្ធរកអីទៀតទេគឺថាយកអត្រតួមកអូសទៀតក៏មិនទៅដែរនឹងអញ្ចឹងហើយដូចជាពាក្យដែលព្រះសម្មាសម្ពុទ្ធសួរព្រះសារីបុត្រហ្នឹងបើមានគេសួរថាហេតុអីបានជាលោកម្ចាស់លះបង់សេចក្តីសប្បាយសពគ្រប់បែបយ៉ាងដោយកម្មគុណ5អីជាដើមហ្នឹងមកបួសនៅក្នុងភេទដែលអត់មានអីសោះនេះកាន់បាតមួយដើរច្រប់ច្រប់តាមផ្ទះអ្នកស្រុកហើយមិនបានទៅលះបង់ឲ្យទៅធ្វើអ្នកក្រអស់អាលីងចឹងទៅណា ហើយបានឆ្លើយជាមួយព្រះអង្គថាបណ្ដាវេទនាទាំងឡាយមានវេទនា3ទោះបីជាសុខវេទនាក្តីទុក្ខវេទនាក្តីអទុក្ខមសុខវេទនាក្តីវេទនាទាំងអស់ហ្នឹងវាសុទ្ធតែមិនទៀងរបស់ណាមិនទៀងវាជាទុក្ខរបស់ណាជាទុក្ខជាអនត្ជាអនត្តាព្រោះហេតុដូច្នោះហើយបានជាអាត្មាមិនជាប់ចម្ពាក់នៅក្នុងរបស់ហ្នឹងពីព្រោះរបស់ហ្នឹងមានហើយដូចជាអត់អញ្ចឹងបានព្រះអង្គឲ្យសពសាធុការសាធុសាធុប្រពៃណាស់ប៉ុន្តែវែងបន្តិចបានព្រះអង្គឲ្យខ្លីយ៉ាងកញ្ចេវេទយតាំងតាំងទុក្ខស្មិនតិការសោយនៅអារម្មណ៍ណាការសោយនៅអារម្មណ៍នោះជាទុក្ខការសោយអារម្មណ៍ទាំងអស់ជាសុខជាទុក្ខជាឧបេក្ខាទាំងអស់ហ្នឹងគឺមួយខ្ញាក់មួយខ្ញាក់ឲ្យអស់ទៅហើយគ្មានអីនៅសល់ទេញាតិញោមមានដូចជាអត់ប៉ុន្តែអ្វីដែលវានៅមានគឺកុសលាកុសលកម្មអាការសោយអារម្មណ៍មានហើយដូចជាអត់ក៏ប៉ុន្តែការសន្សំនៅសន្តានមិនមែនមានដូចអត់ទេគឺវាត្រូវតែសន្សំអកុសលចិត្តកើតឡើងវារលត់ទៅមែនបាត់ហើយប៉ុន្តែវាសន្សំទៅជាឧបនិស្ស័យបាបក៏អញ្ចឹងបុណ្យក៏អញ្ចឹងវាខុសប្លែកគ្នាត្រង់ហ្នឹងបាទធម្មជាតិការរលត់មែនពួកអព្យាកតធម៌ហ្នឹងវាអត់សន្សំអីច្រើនប៉ុន្តែគ្រាន់ថាពួកកុសលាកុសលកម្មនេះពួកកុសលនិងអកុសលកុសលកើតថ្ងៃហ្នឹងមិនកើតដល់ថ្ងៃស្អែកមែនក៏ប៉ុន្តែរលត់ទៅវាទៅតាមសន្តានពីមួយថ្ងៃទៅមួយថ្ងៃពីមួយគណៈទៅមួយគណៈហ្នឹងវាសន្សំអញ្ចឹងអញ្ចឹងបានជាព្រះអង្គឲ្យយើងសន្សំផ្នែកល្អទៅលះបង់នៅអកុសលបាទប៉ុន្តែទាំងកុសលក្តីទាំងអកុសលក្តីសុទ្ធតែរលត់ទាំងអស់ប៉ុន្តែអ្វីដែលប្លែកដែលគួរដល់ការសិក្សាគួរដល់ការប្រយ័ត្នព្រោះកុសលាកុសលកម្មហ្នឹងវាកើតឲ្យរលត់មែនតែវាបញ្ជូនអធិស្រ័យឧបនិស្ស័យអកុសលវាមិនមែនបញ្ជូនត្រឹមតែឲ្យយើងកើតទុក្ខក្នុងជាតិនេះទេឲ្យកើតទុក្ខនៅក្នុងអបាយភូមិទៀតនឹងអញ្ចឹងវារលត់មែនប៉ុន្តែវាជាពូជកម្មពីរជាងបាទនឹងអញ្ចឹងហើយមើលញាតិញោមដូចម្សិលថ្ងៃឃើញអាត្មាមកអង្គុយទៅនឹងទេម្សិលថ្ងៃណាម្សិលថ្ងៃឃើញទេហ្នឹងហើយឥឡូវឃើញហើយប៉ុន្តែជាង10ថ្ងៃទេលែងឃើញហើយហ្នឹងហើយធម្មជាតិអញ្ចឹងឯងឃើញហើយទៅជាលែងឃើញឮហើយទៅជាលែងឮមែនប៉ុន្តែដល់ពេលដែលអ្វីនៅសល់សល់អីណាសល់តែការចងចាំទេថ្ងៃក្រោយទៅក្រាន់ញាតិញោមថាអូថ្ងៃនោះលោកគ្រូសានសុជានឹងមុនមកអង្គុយត្នេះត្នោះប៉ុន្តែឲ្យចាប់ឲ្យបានទៀតមើលបានទេអត់ទេអ្វីដែលកន្លងទៅដូចជាសពមែនទេដូចទេហ្នឹងសុបនៈគោបមាកាមាកាមទាំងឡាយហ្នឹងឧបមាដូចជាសពកាមហ្នឹងគឺបានដល់បញ្ញកម្មគុណទាំងឡាយដែលជាអារម្មណ៍របស់វិថីចិត្តទាំងអស់ហ្នឹងកើតហើយក៏រលត់ទៅកើតហើយក៏រលត់ទៅមានដូចជាអត់ហ្នឹងហើយញាតិញោមពីមុនស្ដាប់តែអាត្មាតាមសំឡេងតាមកាសែតតាម CD ឥឡូវថាបានជួបផ្ទាល់តាមពិតគ្មានអីផ្ទាល់ទេអ្វីដែលមើលឃើញគឺរូបអញ្ចឹងហ្នឹងហើយបើប៉ះបានវាផុតថាពៈអ្វីដែលកំពុងឮគឺសំឡេងប៉ុណ្្នឹងឯងណាហើយរួចទៅក៏វាអស់ទៅអត់មានអីមានដូចជាអត់មានដូចជាអត់ដំបូងអត់មានទេកើតឡើងហើយរលត់ទៅវិញវាខ្លាចជាអត់មានវិញដល់ដដែលនឿយណាយព្រះអរិយបុគ្គលលោកឃើញរបស់មានហើយបាត់មានហើយបាត់មានហើយបាត់អញ្ចឹងទើបលោកនឿយណាយសូម្បីតែជាមួយសេចក្តីសប្បាយទាំងឡាយមិននឿយណាយទៅអូដោយសារវាកើតទុក្ខវាទោមនស្សវាបដិភៈទើបនឿយណាយនឿយណាយជាមួយនឹងសប្បាយហ្នឹងគឺនឿយណាយណាប្រសិនបើមិនតន់ចេះនឿយណាយជាមួយសេចក្តីសប្បាយទេមិនតន់ឈ្មោះថានឿយណាយទេវាគ្រាន់តែទៅចិត្តជាមួយនឹងទុក្ខទោមនស្សប៉ុន្តែវាទៅត្រូវចិត្តជាមួយសោមនស្សដូច្នេះនៅក្នុងជីវិតហ្នឹងយើងនៅតែបដិសេធមួយត្រូវការមួយមានចេញរួចអីវាទល់តែឃើញទាំងអស់ហ្នឹងគឺសុទ្ធតែជារបស់គួរនឿយគួរនឿយណាយទាំងអស់នឹងទៅឈ្មោះថាសង្វេគោសង្វេគោសេចក្តីតក់ស្លុតហ្នឹងកើតមានឃើញជីវិតហ្នឹងជាទុក្ខចឹងមែនបាទហើយពិចារណាឲ្យអស់អញ្ចឹងទៅសត្វលោកយើងនៅក្រោមអំណាចឥទ្ធិពលនៃសេចក្តីទុក្ខអញ្ចឹងទៅចិត្តហ្នឹងដកក្រៀកចេញពីសេចក្តីប្រកាន់អ្នកដទៃបាទព្រោះសត្រូវរួមរបស់យើងមិនមែនអ្នកណាទេ សត្រូវរួមរបស់យើងបាននិយាយពីមាវិញមាន5ណាមាណាមានមាទេវបុត្រមាណាទេវបុត្រមាហ្នឹងអត់មាននៅមនុស្សទេណាសពថ្ងៃឥឡូវញាតិញោមស្វែងរកសត្រូវយើងឲ្យឃើញថាតើសត្រូវណាដែលយើងគួរប្រយ័ត្នទេវបុត្រមាមិនបាច់ប្រយ័ត្នទៀតទេពីព្រោះទេវបុត្រមាបច្ចុប្បន្ននេះជាព្រះពោធិសត្វហើយឈប់ចាញ់នរណាទាំងអស់មាដែលចាញ់ព្រះណាមាដែលចាញ់ព្រះសម្មាសម្ពុទ្ធនឹងឈប់ចាញ់នរណាទាំងអស់ខ្លាយជាទេវបុត្រហើយល្អជាងអាត្មាឆ្ងាយណាស់ហ្នឹងហើយព្រោះនៅឋានទី6ឯណោះហើយកំពុងតែសន្សំបារមីដើម្បីឲ្យបានត្រាស់ជាពុទ្ធរាល់ថ្ងៃហ្នឹងហ្នឹងហើយនឹងមាជាសត្វមានជីវិតមានមួយហ្នឹងមានមួយហ្នឹងឯងប៉ុន្តែមិនបាច់ភ័យមិនបាច់ព្រួយអីទៀតទេណាគាត់ឈប់កាចហើយឈប់កាចជាង2000ឆ្នាំហើយណាតាំងពីសម័យព្រះឧបគតថេរៈលោកទូនមានទៅក៏ជ្រះថ្លានឹងពុទ្ធសាសនាតែមាដែលនៅជុំវិញយើងនេះមាន4គ្រឿងទៀតហើយយើងមើលមាអីខ្លះមានមជ្ឈមាមជ្ឈមាគឺសេចក្តីស្លាប់មានទេយើងគ្រប់គ្នាមានទេហ្នឹងហ្នឹងជាមេណាមេពិតប្រកបទោះបីយើងស្លាប់ដោយសារជំងឺឬក៏ស្លាប់ដោយសារចាស់ឬក៏ស្លាប់ដោយគេសម្លាប់ក៏ដោយប៉ុន្តែតាមពិតមកជីវិតហ្នឹងវាស្ពាយសេចក្តីស្លាប់មកបើវាត្រូវស្លាប់ហ្នឹងឯងហើយបើអត់បានស្ពាយជីវិតសម្រាប់ស្លាប់ហ្នឹងទេអ្នកដទៃសម្លាប់បានទេអត់បានទេអត់បានទេណាដោយព្រះអង្គសម្ដែងថាសេចក្តីទុក្ខសោកទោមនស្សទាំងអស់ជារាជាធិមរណៈទុក្ខសោកទោមនស្សទាំងអស់កើតព្រោះជាតិជាបច្ច័យណាមានជាតិជាបច្ច័យហើយអីទៀតមានខន្ធៈមេខន្ធមេស្អីគឺបញ្ចខន្ធហ្នឹងឯងរូបវេទនាសញ្ញាសង្ខារវិញ្ញាណអញ្ចឹងរូបវេទនាសញ្ញាសង្ខារវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងដែលចាត់ទុកថាជាមាសម្រាប់យើងហ្នឹងខណ្ឌរបស់អ្នកដទៃឬក៏ខណ្ឌនៅក្នុងសំណុំកាយយើងនេះនៅក្នុងខ្លួនហ្នឹងដែលកើតជាភរៈលំបាកថែរក្សាសពគ្រប់តាំងពីព្រឹកដល់ល្ងាចល្ងាចដល់ព្រឹកទៅទៀតហ្នឹងគឺសំណុំខណ្ឌនេះឯងហើយយើងមិនបានឃើញថាការដែលយើងមានភរៈទុកលំបាកសពថ្ងៃដោយសារខណ្ឌហ្នឹងយើងឲ្យទោសអ្នកដទៃនឹងចឹងតាមពិតពិភពលោកនេះគឺធម្មតារបស់គេញាតិញោមប្រសិនបើយើងអត់កើតមកចំកន្លែងហ្នឹងយើងក៏គ្មានរឿងអីជាមួយកន្លែងហ្នឹងដែរមែនទេហ្នឹងឧទាហរណ៍ថាយើងកើតចំសម័យប៉ុលពតអីចឹងយើងមិនមែនបានន័យថាឲ្យគេធ្វើអាក្រក់ទេមិនមែនបានន័យអញ្ចឹងប៉ុន្តែយើងគិតសម្រាប់ជីវិតយើងម្នាក់ហ្នឹងបើសិនជាយើងអត់កើតចំសម័យហ្នឹងយើងមានទុកសម័យហ្នឹងទេណាអត់មានទេដូចឥឡូវកុំប្រៀបនៅក្នុងឋានមនុស្សដូចក្នុងឋានប្រែតឋាននរកពីណាហៅយើងទៅនឹងពីណាហៅសត្វលោកទៅកើតនរកថាអត់ទេនរកវាមានភ្លើងវាមានធម្មតាអញ្ចឹងតាំងពីប្រអិនប្រកោងណាមកវាមានតែភ្លើងទៅអញ្ចឹងឯងហើយយើងទៅធ្លាក់ហ្នឹងសួរទៅទោសនរកឲ្យទោសយើងពីគុកគេធ្វើដាក់នៅខូចហើយយើងទៅបន្ទោសគុកមិនមែនទេយល់ទេយល់ហ្នឹងហើយដូចប្រែតអត់បាយលហេមលហាមរាប់ឆ្នាំភ្លេចអីចឹងហើយយើងទៅមិនក៏យំមកបាល់ស្អីយំមករាជអីក៏កាចម្លេះខ្ញុំស្អប់យំមកបាល់យំមករាជណាពីណាទៅហៅយើងទៅគេមិនហៅទៅទេណានឹងនិយាយទៅយំមករាជគាត់ពិបាកចិត្តម្ដងម្ដងដែរណាណាពិបាកចិត្តវាច្រើនពេកនោះណាច្រើនពេកនៅក្នុងទេវទូតសោតយមរាជហ្នឹងក៏ការងារសម្បូរដែរសម្បូរណាស់ត្រូវសាកសួរចម្លើយពួកសត្វនរកខ្លះប៉ុន្តែសត្វនរកទាំងអស់មិនមែនត្រូវយមរាជសួរទាំងអស់ទេមានកម្មច្រើនអញ្ចឹងមិនបាច់សួរទេវាទៅកើតខ្លួនឯងតែម្ដងប៉ុន្តែមានសត្វខ្លះមានបុណ្យខ្លះបាបខ្លះអីចឹងទៅបានយមរាជសួរហើយបើតាមដំណឹងមកជីតាអាត្មាហ្នឹងប្រហែលជាទៅកើតយមរាជហើយតាសានណាមកពីមុនគាត់ស្លាប់ហ្នឹងគាត់សន្ធុំ3ដងគាត់អាចារ្យយោគីបាទហើយ ហើយតាមចរិតស្ដេចយមរាជគឺត្រូវជាមួយចរិតគាត់នឹងតែម្ដងអ្នកដែលទៅកើតជាយមបាលយមរាជហ្នឹងមកអំពីមនុស្សហ្នឹងធ្វើល្អប៉ុន្តែខឹងក្រោធច្រើនណាហើយជួនកាលទៅក៏ល្មីងល្មាំងអីចឹងទៅប៉ុន្តែចិត្តល្អធ្វើល្អសច្ចៈទៀងត្រង់ណាស់ពីតាអាត្មាហ្នឹងក្នុងអត្ថកថាអាត្មាធ្លាប់មើលមនុស្សហ្នឹងចូលចិត្តខឹងក្រោធច្រើនធ្វើបុណ្យច្រើនប៉ុន្តែខឹងក្រោធក៏ច្រើនច្រើនទៅបានតំណែងជាស្ដេចយមរាជឬក៏យមបាលហ្នឹងឯងហើយទៅចឹងត្រូវជាមួយជីតាអាត្មាហ្នឹងត្មងហើយតែពេលគាត់សន្ធំទៅហ្នឹងឃើញតែយមរាជគេអញ្ជើញទៅទេឲ្យទៅជួយចាត់ចែងការងារនៅយមរាជហ្នឹងហើយគាត់ប្រកែកបាន2ដងអឺខ្ញុំរវល់នៅឯស្រុកមនុស្សឯនោះក៏គេត្រូវការខ្ញុំទាំងយប់ទាំងថ្ងៃហើយគាត់រវល់មែនហើយរហូតដល់ទៅគាត់ដូចថាវាដឹងណាព្រោះគាត់ធ្លាប់មើលមនុស្សឈឺមនុស្សចិត្តស្លាប់អីហ្នឹងគាត់ដឹងមុនមិនដឹងថាគាត់មានស្អីគាត់ទេប៉ុន្តែគាត់ដឹងមុនតែគាត់អង្គុយនៅផ្ទះអញ្ចឹងតែគាត់រៀងក្អឹករៀងវែងបន្តិចគាត់ថាមានមនុស្សចិត្តងាប់ទៀតហ่ะគាត់រៀបចំខោអាវហើយបន្តិចមនុស្សមកដល់មែនឡើយណាអត់មានប្រើទូរស័ព្ទអីទេណាហើយតែអង្គុយទៅគាត់សរសឹកងឹកងឹកងឹករៀងហ៊ីសបោហ្នឹងគាត់ថាមានងាប់ទៀតហ่ะហើយរវល់មួយថ្ងៃមួយថ្ងៃហើយអត់មានចង់បានអីទេណាជួយគេនឹងមើលគេមើលឯងហ្នឹងមិនមែនពេទ្យទេប៉ុន្តែជួយកំដរអ្នកជំងឺរហូតដល់ស្លាប់ស្លាប់ទៅដល់កប់ហ្នឹងគេឲ្យអីក៏ឲ្យមិនឲ្យក៏ហីទៅណាចិត្តល្អណាស់ប៉ុន្តែត្រង់តែខឹងច្រើនទៅលើកទី2សន្ធំលើកទី2គាត់ដើរមកពីប៉ុនគេវិញហ្នឹងចិត្តដល់ផ្ទះគាត់ផ្អែកដើមឈើប្រាប់កូនអញទៅលេងរួចហើយគាត់អង្គុយទៅទៅទៀតទៅណាទៅទៀតលើកទី2សុំគេមកវិញទៀតគេប្រាប់ថាលើកក្រោយទោះបីតែឯងប្រកែកមិនក៏អស់សិទ្ធដែរណាឲ្យទៅម្ដងទៀតចុះហ្នឹងហើយលើកទី3ទៅមែនលែងមកវិញបាត់ណាហើយចំណាំផងទៅវិញញាតិញោមទៅជួបអីទៅសានទៅសានហ្នឹងឯងលោណាហ្នឹងហើយអាត្មាចង់និយាយថាតាមពិតពិភពលោកហ្នឹងពិភពទាំង31ជាន់ដែលវាមានជាប្រចាំនៅក្នុងត្រៃភពហ្នឹងអត់មានហៅសត្វលោកឲ្យទៅទេណាភពហ្នឹងគឺវាមានកំណត់សេចក្តីសុខសេចក្តីទុក្ខហ្នឹងគឺប៉ុណ្ណឹងហើយឧទាហរណ៍ថាក្នុងអវជ័យនរកហ្នឹងត្រូវភ្លើងឆេះជានិច្ចអញ្ចឹងក្នុងនរកផ្សេងផ្សេងទៀតដែលនៅចិត្តហ្នឹងមានព្រីស្មៅសសិតឬក៏នរកផ្លេសក្តៅវាមានតាំងពីដើមពីដែកមកវាអត់មានបន្ថែមបន្ថយអីឲ្យវាច្រើនជាងហ្នឹងវាមានប៉ុណ្ណឹងហើយដល់តែយើងមានដាប់ទៅកើតហ្នឹងយើងមិនអាចទៅបន្ទោសនរកបានទេមែនទេចឹងមែនទេណាទៅបន្ទោសនរកមិនណាបាបកម្មទៅទៅជំរុញឲ្យវាទៅកន្លែងហ្នឹងនឹងចឹងនឹងទៅប្រៀបទៅឋានហ្នឹងចឹងហ៎ហើយដល់តែគេមានបុណ្យត្រូវទៅកើតទេវតាយើងទៅប្រៀបមិនទេវតាមិនក៏សុខនរកមិនក៏ទុក្ខថារឿងហ្នឹងក៏ទេវតាអត់មានហាមទៅដែរកម្មណាវត្តតីលោកោសត្វលោកនេះគឺប្រព្រឹត្តទៅតាមអំណាចកម្មនឹងចឹងហើយងាកមកបុណ្យតក្កណានុបទានរបស់បាសិកាម៉ែនណៃស្រីមដែលបានរួបរួមជាមួយកូនប្រុសស្រីគោរពធ្វើតក្កណានុបទាននៅក្នុងថ្ងៃហ្នឹងហើយមើលទៅរបៀបរបបចូលមកដល់ទឹកដីវត្តហ្នឹងក៏មិនខុសពីស្រុកខ្មែរណាណាមើលទៅញាតិញោមនិយាយខ្មែរសូត្រធម៌និងធម៌វល័យខ្មែរប្រសង់ខ្មែរថ្វាយអង្គមខ្មែរស្លៀកពាក់ខ្មែរទៀតហ្នឹងហើយហ្នឹងហ៎ហ្នឹងត្រូវហើយបាទអឺជាការសម្ដែងថាយើងទោះបីជារស់នៅទីណាទីណាយើងមានជនជាតិមានជាតិមានសាសនាដើមរបស់យើងបាទប៉ុន្តែអ្វីដែលវាអាចកើតឡើងអញ្ចឹងដោយសារអីដោយសារញាតិញោមគ្រប់គ្នានឹងសិតតែសល់មកពីស្រុកខ្មែរបានអាចកើតវត្តកើតអារាមមកបើញាតិញោមសិតតែកើតនៅនេះតែម្ដងកុំឲ្យមានសល់មកពីខ្មែរបែបរនឹកធ្វើចឹងឃើញទេមែនទេហ្នឹងហើយរនឹកធ្វើចឹងឃើញទេហើយអស់ពីចាស់ចាស់ទៅនឹងមិនដឹងថាយ៉ាងម៉េចទៅទៀតទេណា អញ្ចឹងមានសង្ឃឹមយាយយាយដែលនៅមើលចៅហ្នឹងណានៅមើលចៅហ្នឹងអាចប្រឹងនិយាយភាសាខ្មែរជាមួយចៅនឹងបានច្រើនបន្តិចទៅយាយយាយហ្នឹងដើម្បីឲ្យចៅបានចេះខ្មែរខ្លះប៉ុន្តែព្យាយាមទៅព្រោះមានបានប្រយោជន៍ខ្លះខ្លះព្រោះអាត្មាទៅអូស្ត្រាលីញោមម្នាក់គាត់ឡើងនិយាយគាត់ថាពេលដែលគាត់យកចៅគាត់ទៅចុះឈ្មោះរៀនណានាយកសាលាសួរគាត់ថាអ្នកឯងជនជាតិអីថាខ្ញុំជនជាតិខ្មែរហើយនាយកសាលាសួរថាអ្នកឯងមានភាសាដើមរបស់ខ្លួនឯងអត់ថាមានអញ្ចឹងនាយកសាលានឹងប្រាប់ថាអ្នកឯងត្រូវតែខំនិយាយជាមួយកូនចៅអ្នកឯងនៅផ្ទះកុំភ័យថាកូនអ្នកឯងមិនចេះអង់គ្លេសឃើញទេនឹងនាយកសាលាជនជាតិគេគេផ្ដាំយើងទៀតណានឹងអញ្ចឹងនៅផ្ទះរបស់អ្នកឯងអ្នកឯងត្រូវតែប្រឹងនិយាយភាសាខ្មែរនៅពេលដែលកូនអ្នកឯងនៅតូចនេះហើយបើអ្នកមិននិយាយទេតែវាអាយុឡើង5 6ឆ្នាំឡើងទៅវាឈប់ចង់ហើយហ្នឹងហើយកុំស្ដាយក្រោយថាកូនអ្នកឯងមិនចេះភាសាដើមហើយគេប្រាប់ចឹងថាកុំភ័យឲ្យសោះថាមិនចេះអង់គ្លេសមានចេះពេកហ្នឹងមានតែចេះពេកយល់ទេយល់អ្វីដែលគាត់និយាយទេហ្នឹងហើយនៅផ្ទះនៅអីមកមានបងប្អូនខ្លះដែរនៅកាណាដានៅអីខ្លះក៏អត់សូវចេះនិយាយខ្មែរអញ្ចឹងដល់អញ្ចឹងទៅវាដូចអត់ស្និទ្ធស្នាលណាមកបងប្អូនដូចពិបាកនិយាយគ្នាហ្នឹងហើយមានខ្លះចេះខ្មែរច្រើនទៅនិយាយបលឹមបលាំងអីចឹងទៅចេះសប្បាយជាមួយគ្នាចឹងទៅបាទមិនជារឿងអីទេប៉ុន្តែនេះក៏ជាចំណែកមួយក៏ជាចំណែកមួយដែលបង្ហាញអំពីការស្រឡាញ់ជាតិសាសនារបស់យើងព្រោះខ្មែរយើងកំពុងតែតិចផងញាតិញោមណាខ្មែរយើងជនជាតិខ្មែរយើងរាល់ថ្ងៃហ្នឹងកំពុងតែតិចផងបើបានកាត់ជាមួយបរទេសឲ្យទាញមកខ្មែរខ្លះមកឲ្យបានច្រើនបន្តិចឡើងណានឹងគ្រាន់តែប៉ុន្តែយើងវានៅទឹកដីនេះហើយវាអាចថាកាត់ទៅគេច្រើនក៏អាត្មាមិនជាថាអីដែរប៉ុន្តែអាត្មាព្រួយបារម្ភខ្មែរនៅក្នុងស្រុកហ៎ណាកាត់ជាមួយចាមកាត់ចុងអស់កាត់ជាមួយចិនថៅកុងអស់កាត់ជាមួយអាមេរិកកាំងអាមេរិកកាំងអស់ហើយខ្មែរកំពុងតែតិចណាកំពុងតែតិចហើយបើបានកាត់អីអត់ព្រមទាញគេមកខ្មែរទាញចូលតែគេអស់វាបន្តិចអស់បាត់ហើយប៉ុន្តែថានេះបើយើងនៅប្រទេសទី3នេះហើយព្រោះភាសាស្អីស្អីគេហើយអាត្មាមិនជាថាអីទេរស់នៅទីនេះប៉ុន្តែញាតិញោមធ្វើបានប៉ុណ្ណឹងមានវត្តមានអារាមអាចនឹងនិយាយភាសាខ្មែរតាមតំបន់ផ្សេងផ្សេងអញ្ចឹងក៏គឺជារឿងដែលគួរឲ្យអបអរសាទរព្រោះខ្មែរយើងនៅបរទេសនេះទោះបីជាថាច្រើនច្រើនក៏វាមិនបានច្រើនដូចនៅក្នុងស្រុកដែរមែនទេប៉ុន្តែក្នុងស្រុកខ្លះហ្នឹង4 5ភូមិរត់តែធ្វើវត្តមួយអត់ចង់បានទេសប្តាហ៍ថ្ងៃលោកអត់ចង្ហាន់ណាញាតិញោមគួរឲ្យសង្វេគគួរឲ្យតក់ស្លុតណាស់កន្លែងខ្លះវត្តមានតែព្រះសង្ឃ2 3អង្គហ្នឹងក៏អត់មានចង្ហាន់ឆាន់ហើយក៏ជាការព្រួយបារម្ភសម្រាប់សហគមន៍ពុទ្ធបរិស័ទកើតវត្តច្រើនប៉ុន្តែកំណើនព្រះសង្ឃអត់កើនអ្នកបួសមិនសូវមានអីចឹងពីព្រោះហាក់ដូចជានៅក្នុងវិស័យវត្តអារាមហ្នឹងមិនសូវបានផ្ដល់នៅភាពកក់ក្ដៅទៅដល់សង្គមតែអញ្ចឹងទៅយើងមិនដឹងបន្ទោសអ្នកណាទេបន្ទោសប្រជាជនក៏មិនកើតពីព្រោះយើងឃើញថាមិនសូវបានទទួលការអប់រំអីពីវត្តចឹងមែនបើសម័យពីដើមគេទៅសិក្សាច្រើនទៅរៀនពីព្រះសង្ឃរៀនពីវត្តរៀនសាលានៅវត្តតែចឹងទៅវាបានគុណស្រ័យអំពីវត្តទៅវាមិនសូវភ្លេចវត្តទេហើយសម័យបច្ចុប្បន្នគេរៀនសាលាខាងក្រៅហើយលោកក៏គ្មានសិទ្ធអីទៅបង្រៀនគេដូច្នេះរកគុណស្រ័យអីមិនមានសូត្រតែសង្ឃំសារណង្គច្ឆាមិនោះសូត្រវាមិនចេញទៅទៀតណាព្រះសង្ឃមានគុណព្រះសង្ឃមានគុណស្អីវារកគុណវាមិនឃើញពីព្រោះអត់បានទៅជួយបរៀនជួយអីគេនោះណាហ្នឹងហើយហើយយើងទៅបន្ទោសមិនបន្ទោសវាមិនកើតហ្នឹងគេហៅថាវាទាំងស្បៃទាំងតួនោះវាទៅទាំងអស់គ្នាអញ្ចឹងទៅណាហើយគួបផ្សំញាតិញោមក៏មិនសូវមានស្មារតីព្រះសង្ឃខ្លួនឯងក៏មិនសូវមានស្មារតីមិនសូវស្រឡាញ់ ប៉ុន្តែពិតបើនិយាយពីបន្ទោសអាត្មាគួរបន្ទោសផ្នែកប្រសង់ជាងនេះមិននិយាយប្រអាប់គ្នាឯងទេអញ្ចេះដែលអាត្មាប្រៀបធៀបថាព្រះធម៌នេះដូចជាផលិតផលអញ្ចឹងព្រះធម៌ណាដូចជាផលិតផលមួយអញ្ចឹងប្រធានក្រុមហ៊ុនគឺព្រះសម្មាសម្ពុទ្ធបុគ្គលិកអ្នកធ្វើការផ្ទាល់គឺព្រះសង្ឃនេះឯងជាអ្នកដើរផ្សាយផលិតផលញាតិញោមពុទ្ធបរិស័ទដោយអតិថិជនអញ្ចឹងមែនទេហ្នឹងហើយនៅពេលដែលលក់វាមិនដាច់បន្ទោសការងារក្រុមហ៊ុនឬក៏បន្ទោសអ្នកទិញហ្នឹងហើយតាមពិតការងារក្រុមហ៊ុននឹងវាសេវាកម្មវាអត់ល្អហ្នឹងហើយដល់សេវាកម្មអត់ល្អទៅជេរបន្ទោសអ្នកទិញមិនអ្នកទិញហ្នឹងវាទល់តែគេទិញយកទៅវាបានប្រើស្រួលយកទៅវាចំណេញយកទៅប្រើស្រួលហ្នឹងបានគេចេះតែទិញទៅណាហ្នឹងហើយដល់យើងអ្នកផលិតកម្មអ្នកលក់ម្សៅលក់អីចឹងទៅម្សៅនេះវាបាត់មុនបាត់អីប៉ុន្តែមុខអ្នកលក់នោះខ្មោអស់វិញដល់ចឹងទៅគេមិនហ៊ានទិញនឹងចឹងហ្នឹងហើយចឹងបានអាត្មានឹងចេះតែចែកគំនិតទៅប៉ុន្តែមានប្រសង់លោកមានស្មារតីច្រើនដែរបច្ចុប្បន្នហ្នឹងព្រោះអ្នកដែលនៅគៀកគិតជាមួយនឹងបរតនត្រ័យគឺប្រសង់ណាហើយក៏សរសើរដែរប្រសង់យើងមិនមានប្រាក់ខែអីដូចប្រសង់ថៃណាប្រសង់ខ្មែរយើងណាប្រសង់ថៃត្រឹមចៅតិកាឡើងទៅគេមានប្រាក់ខែរាប់រយដុល្លារឡើងទៅណាប៉ុន្តែនៅតែមិនជាល្អអីជាងប្រសង់ខ្មែរយើងនោះទេបើតាមវិន័យតាមអីនោះហើយបើសិនជាធ្វើការនឹងព្រោះតែមានប្រាក់ខែអញ្ចឹងបានធ្វើនោះក៏វាដូចតែគ្នាឥឡូវថៃកំពុងតែកើតរឿងចេះពីមុនគេអត់យកពន្ធពីវត្តឥឡូវប្រាក់ខែលោកច្រើនច្រើនគេគិតយកពន្ធពីវត្តដែរហើយតែអញ្ចឹងវាបានមួយយ៉ាងវាយ៉ាប់មួយយ៉ាងហ្នឹងហើយណាដីវត្តដីអីវាអត់មានពន្ធលោកធ្វើអីក៏អត់មានពន្ធហើយប្រាក់ខែខ្លះច្រើនជាងបសក់ផងអញ្ចឹងគេកំពុងពិគ្រោះគ្នាគិតយកពន្ធពីលោកដែរហ្នឹងប៉ុន្តែខ្មែរអញ្ចឹងគេមិនយកទេណាមិនយកទេហ្នឹងហើយតែមានច្រើនចង្រៃអាហ្នឹងពិបាកដូចលោកជារសឹកដោយសារតែមានអាងហ្នឹងឯងកាលដែលមិនតាន់មានបច្ច័យ4អីច្រើនក៏មិនដែលនឹកឃើញសឹកដែរនិយាយមែនទេទៅណោះណាមិត្តភក្តិអាត្មាអីតែអាត្មាមិនពាក់ព័ន្ធមួយបងបញ្ញាទេនេះនៅនេះយូរហើយអាត្មានេះនៅណោះនៅជាមួយអាត្មាហ្នឹងគឺថាច្បាស់លាស់នៅពេលសំដែងធម៌អ្នកបង្រៀនធម៌អាត្មាទៀតឥឡូវកំពុងតែកើតវិបត្តិអាណិតគាត់អាត្មាមកហ្នឹងឥឡូវហ្នឹងប្រស័យប្រសាទប្រពន្ធធ្វើបាបចិត្តណាហ្នឹងហើយអញ្ចឹងបានថាអ្នកបួសគ្រោះថ្នាក់បួសយូរយូរពេកទៅវាមិនចេះអាវិធីផ្គប់ចិត្តប្រពន្ធណាហ្នឹងហើយវាចាស់ពេកទៅទៅយកប្រពន្ធក្មេងហើយគាត់អាយុ40ជាងប្រពន្ធមិនតាន់30មកនោះវានៅក្មេងអញ្ចឹងទៅផ្គប់ចិត្តគេមិនត្រូវរលុយមិនបានអីចឹងប៉ុន្តែមុននឹងធ្លាក់ចុះក្នុងអន្លង់ស្នេហ៍ជាមនុស្សល្អញាតិញោមបដៅអាត្មាពីរឿងកម្មផលអីសពគ្រប់គ្រាន់តែដាក់ចិត្តស្រឡាញ់គេចេះស្រោចទឹកតែមកហើយដល់អាត្មាសួរថាចុះលបងឯងមិនបដៅកណាថាមិនពីមុនហើយបានលោកជារៀមច្បងកាលហ្នឹងហៅអាត្មាស្មើចុះកណាឯណាទៅចេះទេសនាដូចជាឯងហើយបើមិនធ្វើអញ្ចឹងបានលុយណាទៅការប្រពន្ធគាត់និយាយត្រង់ហើយទាយក៏ចេះអីក៏ចេះមកសួរហើយមកវាច្បាស់ណាស់ទៅវាមែនទេហ្នឹងសភៅគេលក់ពេញតែផ្សារប៉ុន្តែថាតាមលេខទៅវាពិបាកស្អីហើយមកសួរទៅចុះខ្លួនឯងហ្នឹងវាជឿអត់គ្មានទៅជឿទេអ្នកទាយទៅតាមពិតអត់ជឿទេជឿតែយាយទៅយាយទៅអ្នកជឿអ្នកទាយមានជឿអីហ្នឹងហើយបើសិនជាវាពិតវាត្រង់ប្រកែមែនវាគួរតែទស្សទាអនាគតខ្លួនឯងមើលប្រពន្ធខ្លួនឯងវាធ្លុះទៅមើលណាហើយមិនក៏ទៅមើលខុសចុះហើយឥឡូវហ្នឹងដល់ឲ្យប្រពន្ធបែកទៅភ្នំពេញអាត្មាយកមកនៅជាមួយឲ្យលោមទៅបានលោមចិត្តយកទៅបរៀនធម៌បញ្យលធម៌យកទៅវាបានស្រួលខួរក្បាលទៅគាត់ចេះបល័យច្រើនណាអាត្មាឲ្យបរៀនលោកនៅវត្តណាបើប្រាក់ខែឲ្យអីចឹងទៅបានស្រួលប្រហែលឆ្នាំបល័យគាត់ចេះច្រើនចឹងមនុស្សហ្នឹងបើអត់ឈឺអត់បញ្ហាអីទេបរៀនលោកនៅវត្តសិស្សគាត់តាគាត់បរៀនបល័យប៉ុន្តែមួយរយៈនេះប្រពន្ធបែកទៅភ្នំពេញឈប់នៅអីចឹងដេកបាក់ចិត្តក្តៅក្បាលឈួតទៀតបាត់ ចឹងមិនថារឿងហ្នឹងជារឿងពិបាកហើយញាតិញោមខ្លះគាត់ចេះតែគាត់មិនទុកចិត្តអាត្មាទេព្រោះអាត្មានិយាយរឿងប្រពន្ធញឹកពេកហ្នឹងហើយប្រពន្ធជាប់ទាំងមាត់ឥឡូវសួរមួយម៉ាត់ទៀតចុះមុខអាត្មាហ្នឹងសមមានប្រពន្ធអត់ប៉ុន្តែអាត្មាផ្ដាំដែរញាតិញោមនៅស្រុកខ្មែរណាអាត្មាថាបើអាត្មានៅនិយាយលេងមិនតាន់អីទេបើឈប់ប្រហែលតាមពិតបានញាតិញោមមិនទុកចិត្តល្អមែនណានិយាយមែនមិននិយាយលេងទេពីព្រោះអាត្មាចង់បង្ហាញបេះដូងអាត្មាថាអាត្មាក៏នៅមានកិលេសកុំទុកចិត្តឲ្យវាខ្ពស់ពេកថានៅមានកិលេសនៅជាបឋិជនឲ្យធម្មតាអញ្ចឹងប៉ុន្តែស្អប់តែអាត្មាបានហើយកុំស្អប់ធัวអញ្ចឹងណាហ្នឹងស្អប់តែអាត្មាបានហើយតែកុំស្អប់ធัวហ្នឹងហើយបើសិនជាចង់ធ្វើបាបអាត្មាស្ដាប់អាត្មាឲ្យច្រើនអានឹងនិយាយពីយុទ្ធសាស្ត្រសង្គ្រាមខ្មែរយើងពីដើមមកស្អប់នរណាអត់រៀនពីនណ្ដឹងទេអញ្ចឹងមិនចាញ់គេរហូតញាតិញោមដូចចរិតអាត្មាក៏ចរិតខ្មែរដែរកាលពីមុនអាត្មារៀនថៃរៀនឮអ្នកជំរុំនិយាយថាថៃធ្វើបាបខ្មែរអាត្មាឈប់រៀនថៃនេះឯងគឺចរិតល្ងងជាទីបំផុតសម្ដេចព្រះសង្ឃរាជជួនណាតលោកបកស្រាយសុភាសិតមួយថាបលាមុតយកបលាជួសសេះដាច់យកសេះតាមមកលោកលើកឧទាហរណ៍អំពីអតីតប្រធានាធិបតីមួយនៅមីយ៉ាន់ម៉ាគាត់ជាជនភាគតិចជាជនជាតិភាគតិចហើយត្រូវជនភាគច្រើននឹងមើលងាយគាត់អញ្ចឹងគាត់ព្យាយាមសិក្សាប្រវត្តិសាស្ត្រប្រទេសនឹងឲ្យច្បាស់អក្សរសាស្ត្រនឹងឲ្យច្បាស់ទីបំផុតគាត់បានធ្វើជាប្រធានាធិបតីនេះឯងគេហៅថាសេះដាច់សេះតាមបលាមុតយកបលាជួសស្អប់ណាណារៀនពីនឹងតែចរិតខ្មែរយើងអត់អញ្ចឹងទេណាស្អប់ណាណាលឺសំឡេងអញខ្ពើមអញ្ចឹងធ្វើម៉េចនឹងឈ្នះគេកើតមែនទេសំបីតែរឿងបដាល់ដាល់គ្នាអញ្ចឹងដែរសប្តាហ៍ថ្ងៃគេមានបច្ចេកវិទ្យាមុនឡើងវាយជាមួយនរណាគេយកវីដេអូនៅនឹងវាយយកមកមើលឲ្យអស់មើលចំណុចខ្សោយឲ្យអស់បានវាយឈ្នះហើយបើថាស្អប់នរណាហើយអត់រៀនពីនៅនឹងមិនស្គាល់ពីនៅនឹងច្បាំងឈ្នះគេទេដូចញាតិញោមស្អប់អាត្មាត្រូវស្ដាប់អាត្មាឲ្យច្រើនបើស្រឡាញ់មិនបាច់ស្ដាប់ទេណាចង់ធ្វើបាបអាត្មាមានតែមាននៅស្រុកខ្មែរគេចាំចាប់ធ្វើកំហុសអាត្មាគេថាគេស្ដាប់ទល់អស់ចាប់ចំណុចសាធុឲ្យតែបានស្ដាប់ណាឲ្យតែបានស្ដាប់ហ្នឹងយល់ពីអាត្មានិយាយថាម៉េចទេយល់ថាម៉េចយល់ថាបើអត់ត្រូវរៀននឹងត្រូវហ្នឹងត្រូវហ្នឹងហើយសូម្បីតែយើងកាន់សាសនានឹងអញ្ចឹងដែរដូចជាការបកែកតទល់ដោយវាតៈរឿងសាសនានឹងអញ្ចឹងជួនកាលអត់ព្រមស្វែងយល់ពីគេទេគិតតែស្អប់គេទីហៅទៅស្អប់យេស៊ូស្អប់អ៊ីស្លាមអញ្ចឹងយើងអត់ទាំងដឹងគេថាម៉េចផងហ្នឹងដល់អត់ដឹងគេថាម៉េចអញ្ចឹងកុំមានចេតនានិយាយអាក្រក់ពីគេនិយាយទៅវាខុសគឺបកមកវិញណាហ្នឹងហើយអញ្ចឹងប្រសិនបើមានចេតនាថាចង់តយុទ្ធដោយពាក្យសម្ដីជាមួយគេរៀនពីគេសិនណារៀនពីគេសិនអាហ្នឹងបានមានសមត្ថភាពនិយាយយកឈ្នះបានហើយបើថាអត់បានយល់ពីគេទេលើកតែខ្លួនយើងល្អទីបំផុតគេជន់កបានមែនណាយល់អត់ណាហើយបើថាយើងជ្រះថ្លានឹងពុទ្ធសាសនាយើងមិនចង់រៀនអីអាហ្នឹងកុំថាគេយើងរៀនអីរៀនទៅយើងជ្រះថ្លាអីធ្វើហ្នឹងទៅតែបើមានចេតនាតែចង់តទល់ពាក្យសម្ដីមួយគេត្រូវរៀនពីគេយល់ថាម៉េចយល់ថាអញ្ចឹងហ្នឹងឥឡូវសរុបបុណ្យបន្តិចបុណ្យតក្ខណានុបទានណាបានសិកាបានបំពេញធ្វើជាបុណ្យហ្នឹងមិនមែនជាបុណ្យប្រពៃណីទេណាតក្ខណានុបទានគឺជាធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងតែម្ដងប៉ុន្តែវាមានរបៀបមានរបបហៅភ្ញៀវយ៉ាងនេះយ៉ាងនោះអាហ្នឹងតាមការដែលយើងរៀបចំទៅតាមប្រពៃណីនៃអ្នកកាន់ពុទ្ធសាសនាណាប៉ុន្តែពាក្យថាតក្ខណានុបទានហ្នឹងគឺព្រះសម្មាសម្ពុទ្ធសម្ដែងតែម្ដងហើយសូម្បីតែពាក្យតក្ខណានុបទានមួយនេះណាគឺកាត់បន្ថយដល់ការយល់ខុសដល់ច្រើនប្រសិនបើយើងស្វែងយល់ឲ្យបាន ណាកាត់បន្ថយនៅការយល់ខុសបាទមានដូចជាជានុសោនៃព្រាមដែលសួរព្រះអង្គថាតក្កណានុបទាននឹងវាពិតជាបានដល់ឬទេឬក៏ដូចរឿងព្រាមដែលបូជាយញ្ញហើយចាត់ទុកថានឹងជាការឧទ្ទិសចំពោះអ្នកដែលស្លាប់ទៅព្រះអង្គថាមិនបាច់និយាយថាដល់ទេសូម្បីតែឈ្មោះថាតក្កណានុបទានក៏មិនមែនដែរណាតក្កណានិងអនុបទានៈគឺការតាមឧទ្ទិសឲ្យសពថ្ងៃនៅស្រុកខ្មែរជាបុកជាបល់រឿងសម្ដីញាតិញោមមានក្រុមអ្នកនយោបាយខ្លះដែលយកធัวយកទៅនិយាយនឹងអាចធ្វើឲ្យញាតិញោមច្រឡំហើយកំពុងតែប្រើលំពេងគឺមាត់ទៅវិញទៅមកជាបុកជាបល់ច្រើនអឺដោយគេលើកឡើងថាក្រែងព្រះពុទ្ធសម្ដែងថាបាបនរណាធ្វើនរនឹងបានបុណ្យនរណាធ្វើនរនឹងបានមិនក៏នាំគ្នាធ្វើបុណ្យឲ្យណាមិនក៏នាំគ្នាធ្វើបុណ្យឲ្យបើចេះតែធ្វើបុណ្យទៅវាបានអញ្ចឹងចាំបាច់ធ្វើបុណ្យធ្វើអីម្នាក់ម្នាក់ហ្នឹងចាំបាច់ធ្វើបុណ្យធ្វើអីឥឡូវហ្នឹងដូចចាស់ចាស់និយាយថាដីកាន់តែដុះប្រាជ្ញកាន់តែផុសធัวកាន់តែអញញ៉ៃហើយញាតិញោមមិនដឹងថាស្ដាប់អ្នកណាទេព្រោះគាត់ស្ដាប់ជួនកាលសំណួរមួយគាត់ដើរសួរគ្រប់វិទ្យុណាគាត់ដើរសួរគ្រប់វិទ្យុហើយលឺលោកគ្រូនេះល្បីទៅសួរលោកគ្រូហ្នឹងលោកគ្រូនោះល្បីទៅសួរលោកគ្រូហ្នឹងហើយឆ្លើយមកវាជួនខុសគ្នាចុះឡើងចុះឡើងដូចវាមិនដឹងថាចាប់យកស្អីទេណាណាមិនដឹងថាចាប់យកស្អីនឹងចឹងហើយអាត្មាពន្យល់បន្តិចចុះរឿងអនុមោទនាបុណ្យណាអនុមោទនាបុណ្យតាមពិតនិយាយនឹងត្រូវថាបុណ្យអ្នកណាធ្វើនៅនឹងបានបាបក៏អញ្ចឹងដែរអ្នកណាធ្វើនៅនឹងទួលប៉ុន្តែអ្នកដែលគាត់ថានឹងវាត្រូវបានតែមួយកណាត់វាត្រូវបានតែមួយកណាត់រហូតដល់គាត់បដិសេធរឿងអនុមោទនានឹងថាអត់បានប្រយោជន៍អីទាំងអស់ហើយគាត់ថាចូលមកវត្តឃើញចាស់ចាស់សាពះជូនបុណ្យគ្នាគាត់ថាដូចនៅក្នុងពិភពចម្លែកអីលើកជូនបុណ្យមកទៅជូនបាយហើយបុណ្យណាធ្វើនៅនឹងបានជាជូនបុណ្យគ្នាប៉ុន្តែបុណ្យនឹងព្រះអង្គចែកឲ្យតើបុណ្យខ្លះវាមានចេតនាការលះជាទានណាជាទានអ្នកមយៈពីព្រោះបុណ្យវាសំដៅទៅលើចិត្តល្អមិនអញ្ចឹងណាហ្នឹងចិត្តដ៏ស្អាតចិត្តនឹងវាមានកុសលចេតនាលះអកុសលអញ្ចឹងខណៈឲ្យទាននឹងចិត្តស្អាតអានឹងវាកើតព្រោះការឲ្យទានហៅថាទានអ្នកមយៈបុណ្យមានន័យថាចិត្តស្អាតព្រោះការឲ្យទានលះបង់សេចក្តីកំណាញ់ឬក៏ព្រោះអាណិតអ្នកដទៃឲ្យអ្នកដទៃបានសេចក្តីសុខឃើញទេអបើបុណ្យណាវាកើតពីការរក្សាសិលដោយតាំងចិត្តមិនសម្លាប់ដោយតាំងចិត្តមិនលួចដោយតាំងចិត្តមិនប្រព្រឹត្តខុសក្នុងកាមតាំងចិត្តមិនកុហកអ្នកដទៃឲ្យគេវង្វេងខុសពីសេចក្តីពិតអាការតាំងចិត្តល្អហ្នឹងឈប់ហៅថាទានអ្នកមយៈបុណ្យណាហៅថាសីលមយៈបុណ្យឃើញទេវាមានអារម្មណ៍ផ្សេងគ្នាចេតនាក៏ផ្សេងគ្នាដែរហើយបើបុណ្យណាវាកើតពីការស្ងប់ស្ងាត់ផ្លូវចិត្តប្រាសចាកកាមអីជាដើមបុណ្យហ្នឹងហៅថាភាវនាមយៈបុណ្យឬក៏ចម្រើនការយល់ដឹងអាហ្នឹងហៅថាភាវនាមយៈបុណ្យទៅបុណ្យណាដែលកើតអំពីការគោរពមិនឲ្យទានទេប៉ុន្តែយើងចេះគោរពបុគ្គលដែលគួរគោរពគោរពរតនត្រ័យគោរពមេដាបិតាគោរពអ្នកមានគុណធម៌ចិត្តហ្នឹងស្អាតទេពេលហ្នឹងដូចញាតិញោមសំពះប្រសង់អីចឹងបើចិត្តរឹងកព្រឹសមើលសំពះកើតទេអត់កើតទេអៀនអៀនអន់អន់នឹងឆ្គងឆ្គងបនិមបនំបនិមបនំហ្នឹងឯងសំពះទៅវាមិនសមប៉ុន្តែអាដៃសាពះហ្នឹងវាមិនលើខ្លួនឯងណាកើតពីចិត្តជាសមុទ្ឋានតាជាកាយវិញ្ញាតិរូបមានចិត្តជាសមុទ្ឋានចិត្តហ្នឹងពេលអីជាមហាកុសលឃើញទេជាមហាកុសលហ្នឹងឯងបុណ្យបើបុណ្យកើតរបៀបហ្នឹងគេឈប់ហៅទានមយៈបុណ្យឈប់ហៅសិលហៅថាអបច្ចាយនមយៈបុណ្យឃើញទេហើយការខ្នះខ្នែងជួយនេះធ្វើបុណ្យចឹងញាតិញោមគាត់ជួយខ្នះខ្នែងលាងចានលាងឆ្នាំងហើយបើមិនជ្រះថ្លាក្នុងបុណ្យទេមកទេណាមកទេមកជួយអីចឹងចឹងអត់សប្បាយចិត្តនឹងមកទេទៅការ៉ាអូខេវិញល្អជាងនេះណាហ្នឹងហើយដល់ជួយខ្នះខ្នែងជួយលើកម្ហូបជួយលើកអាហារជួយក្រាលកតេលសិតតែកើតពីចិត្តខ្នះខ្នែងចិត្តមិនមើលនឹងភ្នែកជួយខ្វល់ខ្វាយដោយចិត្តល្អបុណ្យរបៀបហ្នឹងហៅថាវិយាវច្ចមយៈ បុណ្យបុណ្យសម្រេចដោយការជួយខ្វល់ខ្វាយឃើញទេហ៎ដល់តែយើងធ្វើសេចក្តីល្អអញ្ចឹងទៅយើងមានបំណងឲ្យអ្នកដទៃនឹងល្អដែរពាក្យថាចែកបុណ្យហ្នឹងណាយើងធ្វើល្អហើយប៉ុន្តែយើងមានចេតនាឲ្យអ្នកដទៃនឹងល្អដែរឲ្យអ្នកដទៃនឹងរៀនធ្វើល្អដែរទើបយើងនិយាយពីសេចក្តីល្អដែលយើងធ្វើហ្នឹងមិនមែននិយាយអួតទេបើយើងនិយាយអួតអាហ្នឹងរឿងផ្សេងប៉ុន្តែយើងនិយាយអំពីសេចក្តីល្អដែលយើងធ្វើទៅបានសេចក្តីសប្បាយចិត្តបានសេចក្តីសុខអញ្ចឹងអ្នកទាំងឡាយចូលត្រេកអរជ្រះថ្លាខណៈពេលដែលយើងគិតគិតល្អចង់ឲ្យអ្នកល្អដែរហ្នឹងអាចិត្តហ្នឹងល្អមួយបែបទៀតហៅថាបតិទានមយៈបុណ្យអនិយាយពីទទួលបុណ្យពីអ្នកដទៃជាការពិតថាមិនមែនទទួលដូចទទួលបាយទេបុណ្យព្រះសម្មាសម្ពុទ្ធសម្ដែងថាអសាធារណមញ្ញេសੰជារបស់មិនទូទៅដល់ជនដទៃអចោរហរណោនិធិជាកំណត់ទ្រព្យដែលចោលលួចអត់បានអញ្ចឹងអ្នកណាក៏ដោយឲ្យតែមានចិត្តអាក្រក់ចំពោះយើងយកបុណ្យយើងអត់បានទេអ្នកដែលចង់បានឲ្យចំណែកបុណ្យរបស់យើងចូលទៅក្នុងចិត្តរបស់គេដែរទល់តែអ្នកណាមានចិត្តល្អចំពោះយើងនិយាយរួមដល់ស្រឡាញ់យើងដែរចូលចិត្តយើងដែរបានយកបុណ្យបានបើគ្រាន់តែមានចិត្តស្អប់បុណ្យយើងមិនបានកឆេក៏យកអត់បានទេពីព្រោះអីពីព្រោះពាក្យថាអនុមោទនាគឺជាឈ្មោះនៃការឯកភាពអង់គ្លេសគេហៅថា agreement ឯកភាពត្រូវទេពាក្យហ្នឹងហ្នឹងហើយឯកភាពថាម៉េចឯកភាពថាអឺល្អហើយអំពើនឹងជាប្រយោជន៍មែនហើយអំពើនឹងអ្នកគួរតែធ្វើតទៅទៀតការឯកភាពការគ្រប់គ្រងការឲ្យទឹកចិត្តចំពោះអ្នកធ្វើល្អអញ្ចឹងវាទល់តែមនុស្សនឹងមានបេះដូងល្អមានចិត្តល្អទៅឯកភាពនឹងអំពើល្អរបស់អ្នកដទៃឧទាហរណ៍ដូចជាញាតិញោមឃើញថាគេបានសេចក្តីសុខឬក៏ឃើញគេបានកូនល្អកូនល្អដែលគេខំបំរើមេដាបិតាគេអញ្ចឹងទៅញាតិញោមត្រេកអរអូកូននឹងល្អមែនកូននឹងគួរឲ្យជាទីជ្រះថ្លាមែនការឯកភាពរបស់យើងហ្នឹងគឺធ្វើឲ្យអ្នកធ្វើល្អហ្នឹងកាន់តែធ្វើល្អហើយបើឃើញកូនធ្វើល្អយើងទៅនិយាយតេះដៀលអញ្ចឹងចុះឬក៏ឃើញគេធ្វើបុណ្យយើងនិយាយតេះដៀលអញ្ចឹងចុះទី1ហាមឃាត់ចិត្តយើងមិនឲ្យជ្រះថ្លាទី2ហាមឃាត់អ្នកដទៃឈប់ឲ្យធ្វើសេចក្តីល្អវាគ្មានចម្រើនអីនៅក្នុងសង្គមទេអញ្ចឹងបុណ្យបានដោយការអនុមោទនាមិនមែនបុណ្យអ្នកដទៃនឹងហោះមកនៅក្នុងចិត្តយើងឯណាបុណ្យនឹងវានៅតែក្នុងចិត្តយើងដដែលដោយយើងបន្ទន់អរិយាប័ត្រឯកភាពជាមួយនឹងសេចក្តីល្អរបស់អ្នកដទៃតែប៉ុណ្្នឹងទេអាត្មាឧទាហរណ៍មួយឧទាហរណ៍អញ្ចេះម្នាក់ទៅមើលកំប្លែងណាទៅមើលកំប្លែងគេលេងមើលសើចបដើអីបដើសបាយមកនិយាយប្រាប់ម្នាក់ទៀតណាម្នាក់ទៀតអត់បានទៅមើលទេដល់តែនិយាយប្រាប់ទៅម្នាក់ដែលស្ដាប់ហ្នឹងសើចជាមួយដែរស្ដាប់ទៅវាយល់រឿងទៅវាសើចជាមួយដែរបានសបាយដែរទេអ្នកស្ដាប់ហ្នឹងបានសបាយជាមួយទេសបាយប៉ុន្តែសបាយទាំងពីរអ្នកហ្នឹងខុសគ្នាមួយសបាយព្រោះការឃើញផ្ទាល់គ្រប់សកម្មភាពមួយទៀតសបាយគ្រាន់តែស្ដាប់គេឃើញទេខុសគ្នាមិនមែនដូចគ្នាទេប៉ុន្តែបើអ្នកស្ដាប់ហ្នឹងមិនចូលចិត្តអ្នកនិយាយហ្នឹងទេស្រាប់តែស្រេចអើយកុំនិយាយថ្លង់ណាអញ្ចឹងណាសួរថាអ្នកហ្នឹងបានសបាយទេអត់បានសបាយជាមួយទេយ៉ាងណាមិញដូចគ្នាបុណ្យដែលអ្នកដទៃធ្វើហើយបើយើងតោះចិត្តដូចមនុស្សដែលស្ដាប់គេអត់សប្បាយអញ្ចឹងហ្នឹងតែបើយើងត្រេកអរជាមួយនឹងគេធ្វើបុណ្យដូចម្នាក់ដែលស្ដាប់ហើយបង្អោនចិត្តតាមសប្បាយតាមអញ្ចឹងប៉ុន្តែចិត្តរបស់អ្នកដទៃហ្នឹងវាមានឆ្លងគ្នាឯណាចិត្តអ្នកណាវានៅតែមិនដឹងឧទាហរណ៍មួយទៀតឧទាហរណ៍កូនយើងទៅរៀននៅមហាវិទ្យាល័យឆ្ងាយពីផ្ទះយើងចិត្តទៅរលុយឧបត្ថម្ភទៅឲ្យកូនយើងរៀននៅពេលដែលកូនប្រឡងជាប់បានការងារធ្វើបានសប្បាយចិត្តផ្ញើលិខិតមកទេទូរស័ព្ទមកថាពុកម៉ែខ្ញុំប្រឡងជាប់ហើយឥឡូវបានការងារធ្វើហើយសួរថាពុកម៉ែនឹងសប្បាយចិត្តទេសប្បាយចិត្តទេសួរថានៅពេលដែលគាត់សប្បាយចិត្តនឹងលទ្ធផលរបស់កូននឹងវាចូលមកក្នុងម៉ែឬក៏របស់កូននៅតែជារបស់កូននៅតែជារបស់កូនចំណេះចេះដឹងក៏នៅតែជារបស់កូនការងារក៏នៅតែជារបស់កូនប៉ុន្តែម៉ែនេះបង្អោនចិត្តសប្បាយតាមកូននេះអញ្ចឹងសេចក្តីសប្បាយរបស់ម៉ែមានន័យថាជាការឯកភាពជាការសប្បាយចិត្តព្រោះឃើញកូនបានជោគជ័យរឿងបុណ្យអនុមោទនានឹងអញ្ចឹងវាមិនមែនបុណ្យធ្វើមកជាបុណ្យអនុមោទនាទេប៉ុន្តែជាការត្រេកអរតាមនៅអំពើដែលគេធ្វើល្អនេះឯងជាកុសលដែលកើតនៅក្នុងចិត្តព្រោះតែត្រេកអរចំពោះសេចក្តី ល្អ ចឹងណា ដូចបុណ្យដែលត្រូវឧទ្ទិសទៅនេះ តក្កណានុបទានដែលត្រូវធ្វើមានអង្គ3 ទី1គឺសីលទានហ្នឹង តេតិណា យើងធ្វើដោយចំពោះអ្នកមានសិលឬក៏អ្នកមានគុណធម៌។ ទី2 ឧទ្ទិសបេតាហ្នឹង ធ្វើឲ្យយើងឧទ្ទិស ដូចអាត្មាលើកថាយើងផ្ញើសម្បត្តិទៅឲ្យម៉ែទៅពេលយើងប្រឡងជាប់អញ្ចឹង។ ហេតុអីបានជាយើងចាំបាច់ត្រូវធ្វើជាមួយមនុស្សល្អឬក៏មនុស្សអ្នកមានគុណធម៌? ពីព្រោះពពួកញាតិជាប្រេតហ្នឹងជាអ្នកដល់នៅទុកលំបាក ហើយបានដឹងយ៉ាងច្បាស់ថាការដែលអាត្មាអញមករងទុកយ៉ាងនេះ ពីព្រោះតែអំពើឆ្គាំឆ្គង ពីព្រោះតែអំពើខុសឯណានីមួយ។ ប្រសិនបើឃើញញាតិបានធ្វើសេចក្តីល្អជាមួយនឹងមនុស្សល្អ រមែងបានសេចក្តីសប្បាយចិត្ត រមែងទទួលអនុមោទនា។ ប្រសិនបើញាតិមិនបានធ្វើជាមួយមនុស្សល្អទេ មិនមានចិត្តត្រេកអរទេ។ អាត្មាឧទាហរណ៍មួយទៀត ឧទាហរណ៍ដូចជាយើងជាប់នៅក្នុងពន្ធនាគារ ញាតិរបស់យើងនឹងមិនខ្វល់ខ្វាយចំពោះយើង យើងសប្បាយចិត្តទេ? សប្បាយចិត្តទេ? អត់ទេ។ ញាតិរបស់យើងនឹងខ្វល់ខ្វាយដែរ ប៉ុន្តែបើទៅពឹងពឹងមនុស្សអត់បានការ មនុស្សដើរជក់មកតាមផ្លូវអញ្ចឹង សប្បាយចិត្តទេ? អត់សប្បាយចិត្តទេ។ តែបើដឹងថាញាតិរបស់យើងបានទៅពឹង lawyer ទៅពឹងអ្នកច្បាប់មនុស្សល្អ សប្បាយចិត្តទេ? សប្បាយ ទោះបីមិនតន់រួចក៏ ទី1 ដឹងថាញាតិរបស់អញគិតអញ ទី2 ទៅពឹងអ្នកមានសមត្ថភាព សង្ឃឹមថានឹងរួច គឺសប្បាយចិត្តអញ្ចឹងណា មានសង្ឃឹមណា ទោះបីមិនតោះរួចក៏មានសង្ឃឹមដែរ។ ពពួកញាតិនឹងអញ្ចឹង ប្រសិនបើឃើញញាតិបានធ្វើជាមួយនឹងមនុស្សល្អ ក៏រមែងត្រេកអរ ក៏រមែងអនុមោទនា ហើយដល់តែអនុមោទនានឹង សួរថាបុណ្យរបស់យើងនឹងវាហោះទៅក្នុងចិត្តរបស់ពពួកប្រែត? ថាមិនមែនទេ។ បុណ្យនឹងវាកើតដោយការអនុមោទនានឹងឯង បុណ្យនឹងគឺបុណ្យអនុមោទនានឹងឯង បុណ្យនឹងគឺជាការអនុមោទនា ជាការត្រេកអរ ហើយវាជាការបើកឱកាសឲ្យបុណ្យដតីដតីដែលគាត់នៅជាមនុស្សធ្វើបុណ្យមកកកោក តែវាមិនតាន់ឲ្យផលនោះ ចូលមកឲ្យផល ពីព្រោះនៅពេលដែលអកុសលឲ្យផល អកុសលវិបាកកំពុងតែកើតឡើងនឹង កុសលគ្រប់បែបយ៉ាងត្រូវបិទ ត្រូវស្ទះ។ អញ្ចឹងនៅពេលដែលប្រែតនឹងបានអនុមោទនា ទោះបីជាមិនបានធ្វើដោយខ្លួនឯង ប៉ុន្តែខណៈហ្នឹងកុសលកើត បើកុសលកើតដូចជាទ្វាបើកុសលដែលកើតនៅមនុស្សបានធ្វើឲ្យហូរមកឲ្យផល សម្លាប់នៅជីវិតិន្ទ្រីដែលកើតជាប្រែតហ្នឹង ហើយក៏បដិសន្ធិនៅក្នុងសុគតិភពនេះ។ គឺអញ្ចឹង សុទ្ធថាបុណ្យរបស់នរណា? ថាបុណ្យរបស់ប្រែតហ្នឹងដដែល មិនមែនបុណ្យរបស់យើងទេ តែបុណ្យរបស់យើងជាអារម្មណ៍ណា ជាអារម្មណ៍តែប៉ុណ្ណោះ បានត្រឹមតែជាអារម្មណ៍ប៉ុណ្ណោះ នាំឲ្យគាត់ជ្រះថ្លានឹងចឹងប៉ុណ្ណឹងឯងណា។ សូមផ្ដាំទៅលោកអ្នកបកែនិយាយនឹងផង រៀនតិចទៀតទៅ ថាបុណ្យនឹងវានៅតែអញ្ចឹង ថាបុណ្យនរណាធ្វើវានៅតែរបស់អ្នកនឹង សូម្បីអាត្មានិយាយប៉ុណ្ណឹង ថាបុណ្យនរណាធ្វើវានៅតែជារបស់អ្នកនឹង។